ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនពីរបៀបធ្វើសាច់ជ្រូកចៀនញ៉ាំជាមួយនឹងញាំបន្លែគ្រប់មុខតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើសាច់ជ្រូកចៀននៅក្នុងការប្រឡាក់សាច់គឺខ្ញុំបានប្រើស្លាបព្រាបែបនេះដើម្បីវាល់គ្រឿងផ្សំស្លាបព្រាទី1គឺមានចំណុះ1ស្លាបព្រាកាហ្វេទី2កន្លះស្លាបព្រាកាហ្វេទី3គឺ1/4ស្លាបព្រាកាហ្វេចា៎នៅពេលនេះគឺយើងអាចវាល់គ្រឿងផ្សំដើម្បីធ្វើការប្រឡាក់សាច់ជ្រូកបានហើយជាដំបូងហ្នឹងគឺខ្ញុំនឹងប្រើស្ករអំពៅចំនួន5ស្លាបព្រាកាហ្វេអំបិល1ស្លាបព្រាកាហ្វេកន្លះម្រេចម៉ដ្ឋ1/4ស្លាបព្រាកាហ្វេចំណែកឯម្សៅស៊ុបគឺខ្ញុំប្រើចំនួនកន្លះស្លាបព្រាកាហ្វេចាក់គ្រឿងផ្សំចូលគ្រប់មុខហើយគឺយើងនឹងច្របល់វាចូលគ្នាឲ្យសព្វនេះគឺជាប្រភេទសាច់ជ្រូកដែលខ្ញុំនឹងប្រើគឺខ្ញុំបានជៀរវាកម្រាស់ប្រហែលជាពាក់កណ្ដាលថ្នាំងដៃចំពោះគ្រឿងផ្សំដែលខ្ញុំបានលាយចូលគ្នាអំបញ្ញមិញហ្នឹងគឺយើងអាចយកមកប្រឡាក់សាច់ជ្រូកចន្លោះពីកន្លះគីឡូទៅ6ខាំបានដូចនេះបងប្អូនត្រូវយកគ្រឿងផ្សំហ្នឹងមករោយនៅលើសាច់ជ្រូកនិងប្រឡាក់វាច្របល់វារហូតដល់វាចូលជាតិក្រោយពីគ្រឿងផ្សំបានចូលជាតិជាមួយនឹងសាច់ជ្រូកហើយជាចុងក្រោយនេះគឺយើងនឹងប្រើទឹកស៊ីអ៊ីវចំនួន1/4ស្លាបព្រាកាហ្វេបន្ថែមទៀតនិងច្របល់ឲ្យវាចូលគ្នាបានសព្វល្អម្ដងទៀតបន្ទាប់ពីប្រឡាក់សាច់រួចរាល់ហើយបងប្អូនគួរតែរក្សាវាទុកនៅក្នុងទូទឹកកកចន្លោះពី15នាទីទៅ30នាទីដើម្បីឲ្យវាចូលជាតិបានល្អអញ្ចឹងក្រោយពេលដែលយើងបានផ្អាប់វាទុករួចរាល់ហើយគឺបងប្អូនអាចយកវាមកចៀនក៏បានអាំងក៏បានសាច់ជ្រូកនេះគឺងាយនឹងខ្លោចដែរអញ្ចឹងហើយបងប្អូនត្រូវប្រើភ្លើងមធ្យមបានហើយដោយសារតែយើងប្រឡាក់ស្កររាងច្រើនគួរសមដូចនេះកំឡុងពេលដែលយើងកំពុងតែចៀនគឺយើងត្រូវឧស្សាហ៍ត្រឡប់វាចុះឡើងរហូតដល់សាច់របស់យើងឡើងឆ្អិនហើយនឹងឡើងក្រហមសាច់ជ្រូកនេះគឺខ្ញុំបានយកវាទៅចៀនផងហើយនឹងដាក់វានៅក្នុង air fry ផងដូចអាំងអញ្ចឹងសាច់ជ្រូកចៀនឬក៏សាច់ជ្រូកអាំងនេះគឺយើងអាចយកវាទៅញ៉ាំជាមួយនឹងញាំបន្លែគ្រប់មុខឬក៏ញ៉ាំជាមួយនឹងជ្រក់ល្ហុងក៏បានដែរប្រសិនបើបងប្អូនបានយកវាមកដាក់លាយជាមួយនឹងញាំបែបនេះគឺមានរសជាតិឆ្ងាញ់មែនទែនឥឡូវនេះគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបធ្វើទឹកញាំបន្តិចដោយយើងប្រើស្ករអំពៅចំនួន3ស្លាបព្រាបាយកន្លះទឹកខ្មេះគឺខ្ញុំប្រើចំនួន2ស្លាបព្រាបាយចំពោះបងប្អូនដែលប្រើទឹកខ្មេះផ្លែចេកគឺអាចមានរសជាតិជូរជាងនេះទឹកត្រីវិញគឺខ្ញុំប្រើចំនួន2ស្លាបព្រាបាយដូចគ្នាចាក់ចូលអស់ហើយបងប្អូនត្រូវកូរច្របល់គ្រឿងផ្សំទាំងអស់ហ្នឹងរហូតដល់ស្កររលាយសព្វនៅពេលនេះទឹកញាំគឺធ្វើបានរួចរាល់ហើយអញ្ចឹងគឺយើងនឹងចាក់វាចូលទៅក្នុងបន្លែគ្រប់មុខជាមួយនឹងសាច់របស់យើងនេះគឺជាคลิปវីដេអូពីមុនគឺខ្ញុំបានប្រើសាច់មាន់អញ្ចឹងនៅក្នុងវីដេអូនេះគឺបងប្អូនអាចប្រើសាច់ជ្រូកចៀនអំបាញ់មិញហ្នឹងមកជំនួសសាច់មាន់បានចាស់វិធីធ្វើសាច់ជ្រូកចៀនសម្រាប់ញ៉ាំជាមួយនឹងញាំបន្លែគ្រប់មុខគឺមានតែប៉ុណ្្នឹងទេអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូជាចុងក្រោយក៏សូមឲ្យបងប្អូនជួយ like និង share វីដេអូនេះឲ្យបានច្រើនផងនិងកុំភ្លេច subscribe នៅក្នុង YouTube channel របស់ខ្ញុំដែលមានឈ្មោះថា Somar និងសូមឲ្យបងប្អូនជួយ like និង follow Facebook page របស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បង្អែមបន្តទៀតអរគុណច្រើនជម្រាបលា